ចាសនៅខាងខេត្តបាត់ដំបងនេះគឺបរិមាណអ្នកដែលបានដឹកប្រពន្ធចិត្តឆ្លងទន្លេទៅកាន់មន្ទីរពេទ្យត្រូវបានប៉ូលីសចរាចរណ៍ខេត្តបាត់ដំបងផាកពីនៃសម្ដីមិនសមរម្យនិងយឺតយ៉ាវនីតិវិធីពេលបង់លុយផាក គឺបរិមាណអ្នកបានរីកគុណទៅដល់មន្ត្រីចរាចរណ៍ខេត្តបាត់ដំបងថាយឺតយ៉ាវនៅក្នុងការផាកពីនៃនិងប្រើពាក្យសម្ដីមិនសមរម្យខណៈដែលខ្លួនកំពុងតែដឹកប្រពន្ធជិត70គីឡូម៉ែត្រក្នុងមួយម៉ោងខណៈដែលការកំណត់បើកត្រឹមតែ60គីឡូម៉ែត្រនៅត្រង់ចំណុចបត់សាលាចា មរខាងលើក៏បានបង្ហោះសារនៅលើគណនី Facebook របស់គាត់ដែលមានឈ្មោះថាខុនណារ៉ាត់ចាគណនី Facebook ដែលមានឈ្មោះថាខុនណារ៉ាត់បានសរសេរខ្លឹមសារថាប៉ូលីសចាប់ល្បឿននៅសាលាដំណាក់ខុសបងលុយពេញធម្មតាប្រពន្ធឈឺពោះជូនទៅពេទ្យតែត្រូវប៉ូលីសផាកចាត្រូវប៉ូលីសទាំងស្រីទាំងប្រុសធ្វើការយឺតហើយមិនបានទាន់ហើយថា បើមិនទាន់បែកទឹកភ្លោះផងមិនឈឺពោះហើយគាត់ក៏បានលើកឡើងថាខ្ញុំក៏សួរទៅវិញថាតើតើបែកទឹកភ្លោះទៅត្រូវជូនទៅកាន់មន្ទីរពេទ្យឬយ៉ាងណាចាឬមិនមែនអាហ្នឹងគាត់សរសេរភាសាញ៉ៃណាហើយការចាប់ល្បឿន 60 គឺគាត់ជិះ 70 ចាគេចាប់ក្នុងល្បឿន 60 គីឡូម៉ែត្រតែគាត់ជិះហ្នឹងក្នុងល្បឿន 70 ក្រោយពីបរិខាងលើនឹងបង្ហោះលើបណ្ដាញសង្គមមានអ្នកចាប់អារម្មណ៍ចែករំលែកតតគ្នាជាច្រើនបើទោះជាយ៉ាងណាក្រុមអ្នកសារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានចេញសេចក្តីបំភ្លឺភ្លាមៗនៅលើផេកស្នងការខេត្តដល់សាធារណជនអ្នកសារព័ត៌មានបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមកាលពីល្ងាចថ្ងៃទី 12 ខែធ្នូកន្លងទៅដោយបានបញ្ជាក់បន្ទាប់ពីឃើញការបង្ហោះខាងលើចានេះខាងសមាជិកវិញពេលនេះលោកឧត្តមសេនីយ៍តូដាញ់អេងប៊ុនច័ន្ទដែលជាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានចាត់តាំងឲ្យធ្វើការស្រាវជ្រាវជាបន្ទាន់ទាំងមន្ត្រីដែលអនុវត្តការងារនៅទីតាំងនោះផ្ទាល់ទាំងម្ចាស់គណនី Facebook ខាងលើនៅល្ងាចថ្ងៃទី12ធ្នូនោះផងដែរគិតត្រឹមម៉ោង5:18នាទី ចំពោះលទ្ធផលនៃការស្រាវជ្រាវនេះប្រសិនបើឃើញថាមន្ត្រីរូបណាបានប្រព្រឹត្តមិនត្រឹមត្រូវតាមជំនាញវិជ្ជាជីវៈនោះមន្ត្រីនគរបាលរូបនោះនឹងត្រូវទទួលខុសត្រូវឬក៏ទទួលការអនុវត្តផាកពិន័យស្របទៅតាមវិន័យរបស់កងកម្លាំងនគរបាលជាតិក្រោយពីស្នងការនគរបាលខេត្តមានវិធានការស្រាវជ្រាវលើបរិខាងលើបង្ហោះសារថ្លែងអំណរគុណ ចាហើយបានថ្លែងអំណរគុណទៅដល់ស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងដែលជួយដោះស្រាយនិងសម្របសម្រួលដោយសន្តិវិធីចាអញ្ចឹងជាដំណោះស្រាយយើងក៏មិនទាន់ដឹងច្បាស់ដែរថាយ៉ាងម៉េចទេប៉ុន្តែអ្វីដែលជាចំណាត់ការរបស់ស្នងការនគរបាលខេត្តបាត់ដំបងចាស្នងការនគរបាលខេត្តបាត់ដំបងលោកបានបញ្ជាក់ថានឹងធ្វើការស្រាវជ្រាវទៅលើ សមត្ថកិច្ចដែលគាត់អនុវត្តនៅទីតាំងដែលបានកើតឡើងហើយក៏ត្រូវពិនិត្យទៅលើ account គណនី Facebook របស់ប្រជាពលរដ្ឋដែលគាត់បានសរសេរនៅក្នុងបណ្ដាញសង្គមនឹងដូចគ្នាថាតើរឿងហេតុហ្នឹងវាពិតជាមានអ្វីឲ្យពិតប្រាកដចាកាលពេលខ្លះយើងស្ដាប់តែភាគីម្ខាងក៏យើងមិនទាន់ដឹងដែរពីព្រោះការលើកឡើងនៅក្នុង Facebook នេះ គឺជាការលើកឡើងរបស់ក្រុមគ្រួសារប្តីប្រពន្ធមួយគូដែលគាត់បើកឡានទៅក្នុងទម្រង់ប្រពន្ធឈឺពោះឆ្លងទន្លេដូច្នេះគាត់បើកនៅក្នុងល្បឿនមួយហាក់នឹងមិនគោរពទៅតាមច្បាប់ចរាចរណ៍ដែលគេកំណត់នៅត្រង់ចំណុចហ្នឹងឲ្យបើកក្នុង60គីឡូម៉ែត្រក្នុងមួយម៉ោងប៉ុន្តែគាត់បើកហ្នឹងនៅក្នុងកម្រិតល្បឿន70គីឡូម៉ែត្រក្នុងមួយម៉ោងហើយក៏ត្រូវបានប៉ូលីសផាក ចានៅពេលដែលប៉ូលីសផាក់ហ្នឹងគាត់បានលើកឡើងថាការធ្វើនីតិវិធីនៃការផាកពិន័យរបស់សមត្ថកិច្ចនគរបាលនៅទីនោះទាំងស្រីទាំងប្រុសហាក់មានភាពយឺតយ៉ាវយឺតយ៉ាវចាយឺតយ៉ាវអញ្ចឹងហើយទើបធ្វើឲ្យគាត់ហ្នឹងមិនពេញចិត្តចំពោះទង្វើបែបហ្នឹងហើយគាត់ក៏បានទៅសេបង្ហាញអំពីអារម្មណ៍ដែលកើតឡើងចានៅពេលហេតុការណ៍ដែលកើតឡើងហ្នឹងបង្ហាញអំពីអារម្មណ៍ដែលគាត់ទទួលបាន នឹងនៅលើបណ្ដាញសង្គមថាប្រពន្ធគាត់ឈឺពោះទើបបានគាត់ប្រញាប់ទៅពេទ្យចាដើម្បីនាំប្រពន្ធទៅដល់មន្ទីរពេទ្យ
កម្លាំងកងរាជវរហ័តខត់ខ្លួនជនសង្ស័យ៣នាក់ធ្វើសកម្មភាពលួចម៉ូតូមកគ្រឿងនៅពេលដែលជនរងគ្រោះនោះជួបគ្រោះថ្នាក់ចរាចរណ៍មកឆ្លៀតទៀតកម្លាំងកងរាជវរហ័តខត់ខ្លួនជនសង្ស័យ៣នាក់ធ្វើសកម្មភាពលួចម៉ូតូមកគ្រឿងនៅពេលដែលជនរងគ្រោះនោះជួបគ្រោះថ្នាក់ចរាចរណ៍ពេលនេះគឺត្រូវបានបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី13ខែធ្នូឆ្នាំ2021នេះហើយលោកវរៈសនេត្រីសុកលេងដែល
បានបញ្ជាក់ថាក្រោយទទួលបានបណ្ដឹងនេះឈ្មោះក្រោយពេលទទួលបានបណ្ដឹងពីឈ្មោះឈៀងឋានភេទប្រុសអាយុ40ឆ្នាំបានរស់នៅក្នុងភូមិសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតបានប្តឹងថាជនសង្ស័យទាំងបីនាក់ធ្វើសកម្មភាពលួចម៉ូតូនៅពេលដែលជនរងគ្រោះជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យរបួសជើងបណ្ដាលឲ្យរបួសហើយជនសង្ស័យបានឆ្លៀតឱកាស យកម៉ូតូរបស់ជនរងគ្រោះមួយគ្រឿងកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2021នៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោករដ្ឋសេនីត្រីសុកលេងលោកបានបញ្ជាក់ថាក្រោយទទួលបានបណ្ដឹងបាទកម្លាំងមូលដ្ឋានកងរាជវុធហត្ថក្រុងសេះសុផាន់លោកបានធ្វើការស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យ3នាក់និងរឹបអូសម៉ូតូមួយគ្រឿងម៉ាក Honda Dream គ្មានផ្លាកលេខនៅថ្ងៃទី11ខែធ្នូឆ្នាំ2021 នៅចំណុចសួនមាត់ស្ទឹងដាត់ថាត់នៅក្នុងភូមិ3សង្កាត់ព្រះពលាក្រុងសរៃសុផាន់បាទតេតងបញ្ហាចោរកម្មនេះឆ្លៀតនៅក្នុងឱកាសដែលពងហាបញ្ហាគូថ្នាក់ចរាចរណ៍គាត់បានឆ្លៀតលុញម៉ូតូរបស់គេទៀតអគុណឥឡូវយើងចេញពីខេត្តបន្ទាយមានជ័យមកចាប់អារម្មណ៍ព័ត៌មាននៅខាងខេត្តក្រចេះឯនេះវិញតេតងទៅនឹងរថយន្តពីរគ្រឿងបានបុកបាទបញ្ចាស់ទិសគ្នាពេញទំហឹងបណ្ដាលឲ្យមនុស្សចំនួន5នាក់រងរបួសធ្ងន់ស្រាល រថយន្តពីរគ្រឿងបើកបញ្ចាស់ទិសគ្នាបុកពេញទំហឹងបណ្ដាលឲ្យមនុស្សប្រុសស្រីចំនួន5នាក់រងរបួសធ្ងន់ស្រាលហេតុការណ៍នេះដែរគឺបានកើតឡើងនៅលើផ្លូវជាតិលេខ7បាទពីកញ្ចេះទៅស្ទឹងត្រែងនឹងចន្លោះបង្គោលគីឡូម៉ែត្រលេខ373ស្ថិតនៅក្នុងចំណុចក្បាលស្ពានអូតានឹងស្ថិតនៅក្នុងភូមិអូតានឹងឃុំក្បាលដំរីស្រុកអូគ្រៀងសែនជ័យបាទខេត្តក្រចេះកាលពីថ្ងៃម្សិលមិញ លោករដ្ឋសេនីយ៍អាចលុនហុងដែលជាអធិការនគរបាលស្រុកអូគ្រៀងសែនជ័យលោកបានដឹងថាករណីនេះបង្កឡើងដោយរថយន្ត Highlander ពណ៌ប្រាក់ពាក់ស្លាកលេខ Phnom Penh 2AS 8046 បើកបរដោយឈ្មោះអឿនស៊ីណាតភេទប្រុសអាយុ58ឆ្នាំ
nâng nẹ rùm đầm ná bây nẹ tiết miên chú mua mai rách phết xa giả dụ 27 năm trở chiếc bà bồn. Tí bí miên chú mua thân nặt xóm náng phết xa giả dụ 27 năm trở chiếc côn nâng tí bây miên chú mua thá bẹ bàn phết bà giả dụ 67 năm trở chiếc bóng bỏ. Rồi chú ní bác bò bị tích hàng chương tới tích hàng thập bồn lúc mà đo chồng nói cát hát bà nở rê chồng cốt tự bốc rồi chôn mạ xì ná bò xò. Bẹt xa lạ lệch Phnom Penh bì ếch chú kai xa bì xôn buồn. Bác bò đã chôn mần xa cốt ở đoạn xa nhán bà nở rốt tích luôn bì cần lành cát hát. Miên nẹ ở rùm đầm nai chồng nguồn bì nẹ miên chmua thà ôn chú lý phết bò à dụ mập hay bốn chân nắm. Chmua dân thị đá phết bò à dụ xa xa bà bà chân nắm. Cứ thân nạc kháng lươn ní cứ bản đá là ai mình nụ bó sợi chùm nguồn pram nẹ ở rộng rộng bút thương ngô bà thương ngôn xa l. Cứ trở bán kê bình chún tờ căn bình tí bẹt bóng ái sọc ô kỳ riêng sàn cháy. Nâng mua chùm nguồn tiết bà bán bình chún tờ căn bình tí bẹt bóng ái khách cơ chè. Để lại đặt chôn tầng bí kỳ riêng trở bán xa mặt tờ cách nôm dốc tờ để xa túc. Nơi át tí kè đặt thân nụ bà sọc ô kỳ riêng sàn cháy đâm bày ở rộng trăm đọc sài nửa phí lạc bán. จ้าออกก้นบรรจบกะรณีครุฑนาจราจรดอรุณทศในอาคารขายกระเจตรมปนังหายการจมรีบจูนในประกาศประกาศประเดมีในขนมเรตรีทั้งไงศพได้จิตทั้งไงจงสัปดาห์นี้ก็ยื่นบานจมรีบจูนในประเดมีจราพองได้ออกก้นจราดอลปุ่มไม่บงปอนในบานตามดานกามิทียื่นตั้งปิดดามระหดหมกดอลในที่จงคราวนี้ยื่นหนึ่งเวิร์มจูบบงปอนในสัปดาห์คราวตามปีเวลีนังมังดอลหายจุนปอไอปุ่มไม่บงปอนในมีดำเนินกรมสารทั้งไงจงสัปดาห์ตัวตุบานในพิบสบายดีเรียก ปลิกเตลิงบนสมดปีบุญยังมีระยะปีใบไงดับใบดับบุญดับปรำในอาคารขายกบฏจึงสมอ้อยบงปอนทัวดำนาเตลิงบนสมดในอาคารขายกบฏตัวตุบานในเพียบสบายริริสวัสดิ์เพียบแต่งเติ้งนึงตลอดมาขณะนี้เนียงชมจันเลียบรวมจมวันหนึ่งลูกจ่าออกก้นลงในจิตติกรุบหนึ่งจิตติมิตรีเวลมาบรรทออจมเรียบจุนปอดมีในขนมเวทีบุญได้จิเวชงคร้อยปรามปอดมีในบงนี้คือเตะตรงตันนึงกระสุนออกรุ่มบานเฟอร์สกดีประกาศปอดมีนเตะตรงตันนึงจ่าการเลือกหลังจ่าเตะตรงตันนึงพิซซาเวียดนาม คือกระทรวงอบรมยุวชนนังไกลาบานจมเรียบจุนตดาสาธารณชนเมตตาจีบธากระทรวงอบรมยุวชนนังไกลามันทลอบยุลพรมเลือสำนานามุยในขนงกาบรรโจลพิซาเวียดนามขนงกาวิธีศึกษาพลการุตีกระทรวงอบรมยุวชนนังไกลาสมประกาศปฏิเสธหนึ่งชันเจ้าแต่งสรงจมปูกา จบสายปอดเมียนคล้ายคล้ายเมียนมูลฐานฉบับล้อหนึ่งเมียนจะรักบ่มปลปริยากาสังคมได้เทวอัยซาเทระนาจนเมียนกาพ้นจรลำพร้อมแตงสนาส้มอ้อยประพบปอดเมียนได้บานซับสายปอดเมียนมันปิดแตงอนุเทวกาไกดมฤชีบันต้นผ่องได้ สิกดายโดยบานจมเรียบจูนขังเลือสมซาเทระนาจนแต่งอ้อเมตาเชียบจีปอดเมียนจ้านี่คือเชียสิกดายประกาศปอดเมียนระบอกกระทรวงอบรมยุวชนนังไกลาจรานเจ้าจมพัวการเลือกล้างท้าเมียนการเลือกล้างทานหนึ่งดะบรรโจลพิซาเวียดนามในขนมกาวิธีศึกษาจีเพลการุเวียนเหมือนแมนจีเรืองปฏิปีปรัว กระทรวงมันครอบยุลพร้อมเลอสำนานามุ้ยขนงกาดะบรรโจลพิซาเวียดนามในขนงกรรมวิธีศึกษาจีเพลการุ่นลอยจ่านจังสมบงปอนชรีบจีปอดมิ้นผ่องได้ยังเช่นไปเรื่องนี้ยังเงียแต่จับรำปอดมิ้น